ជំងឺទឹកនោមផ្អែមប្រភេទទី2បងប្អូនដែលកំពុងតែមានបញ្ហាជំងឺទឹកនោមផ្អែមប្រភេទទី2ឆ្លៀតមកស្ដាប់បន្តិចមើលបើប៉ុណ្្នឹងថ្ងៃនេះរូបខ្ញុំបាទមានការចូលរួមសកម្មភាពខ្លះៗដើម្បីឲ្យបងប្អូនយកទៅអនុវត្តទទួលបាននូវសុខភាពល្អទាំងអស់គ្នាបងប្អូនដែលអត់ទាន់មានបញ្ហាទឹកជំងឺទឹកនោមផ្អែមក៏អាចយកដូចជាស្ដាប់វីដេអូហ្នឹងរហូតដល់ចប់ទាំងអស់គ្នាបានដូចគ្នាអញ្ចឹងពាក់ព័ន្ធជាមួយនឹងបងប្អូននឹងស្រាប់ហើយជំងឺទឹកនោមផ្អែមប្រភេទទី2នេះបងប្អូនមកដល់ពេលបច្ចុប្បន្ននេះអត់ទាន់មានថ្នាំណាដែលព្យាបាលឲ្យជាដាច់ 100% ទេតែបងប្អូនញ៉ាំជាមួយនឹង Pharmaceutical គឺអាចបង្ការបានជាមួយនឹងថ្នាំបែបហ្នឹងឯងតែថ្ងៃនេះបងប្អូនអរគ្នាមានសកម្មភាពខ្លះនៅក្នុងការឲ្យចង់ឲ្យបងប្អូននឹងចូលរួមចំណែកនៅក្នុងការអនុវត្តធ្វើម៉េចដើម្បីឲ្យសុខភាពបងប្អូននឹងរស់នៅក្នុងរាល់ថ្ងៃហ្នឹងឲ្យមានរាងកាយមួយដែលអត់ទ្រុមទៅតាមវ័យឬក៏អត់ទ្រុមទៅតាមជំងឺនឹងឯងបើប៉ុណ្ណឹងសកម្មភាពបងប្អូនដឹងស្រាប់ហើយជាទូទៅមនុស្សយើងតែងតែចង់បាននៅគេហៅថារាងកាយមកដូចដើមវិញអត់ចង់ញ៉ាំថ្នាំរហូតទេអត់ចង់ព្យាបាលរហូតទេបងប្អូនតែងតែចង់បានតែតើតើបងប្អូនផ្លាស់ប្ដូររឿងទី1ហ្នឹងបងប្អូនងាកមកបើសិនជាពីមុនអត់ដែរហាត់ប្រាណទេព្យាយាមនៅក្នុងការហាត់ប្រាណទៅព្រោះការហាត់ប្រាណបងប្អូនដឹងស្រាប់ហើយទោះបីជាបងប្អូនអត់ទាន់មានជំងឺទឹកនោមផ្អែមប្រភេទទី2ក៏បងប្អូនហាត់ទៅដើម្បីទទួលបាននូវសុខភាពល្អដែរព្រោះតែកាលណាបងប្អូនហាត់ប្រាណមិនថាការដើរការរត់ឬក៏សកម្មភាពអីទេដែលបងប្អូនហាត់ហ្នឹងវាធ្វើឲ្យប្រព័ន្ធសាច់ដុំបងប្អូននឹងធ្វើចលនាសរសៃឈាមបងប្អូនដើរល្អវាយកតទៅនឹងធម្មពលគេហៅថាស្តុកនៅក្នុងរាងកាយពពុះខ្លាញ់ពពុះស្កងវាយកមកប្រើប្រាស់អញ្ចឹងតែកាលណាបងប្អូនឧស្សាហ៍ហាត់ប្រាណចូលទៅបងប្អូននឹងមានគេហៅថារូបរាងកាយមួយដែលបងប្អូននឹងផ្លាស់ប្ដូរបើបងប្អូនមិនជឿទេបងប្អូនព្យាយាមសាកអនុវត្តហាត់ប្រាណធ្វើម៉េចរយៈពេល1ខែពេញបងប្អូននឹងទទួលបាននៅអារម្មណ៍ហ្នឹងគឺស្រស់ស្រាយជាងមុនហើយខ្លួនបងប្អូននឹងចាប់ផ្ដើមស្រាលជាងមុនអញ្ចឹងសកម្មភាពទី1ដែលខ្ញុំចង់ឲ្យបងប្អូនផ្លាស់ប្ដូរបើសិនជាពីមុនអត់ដែរហាត់ប្រាណទេសម្រាប់បងប្អូនជាពិសេសដែលកំពុងតែមានបញ្ហាប្រឈមជាមួយនឹងទឹកនោមផ្អែមប្រភេទទី2នេះព្យាយាមហាត់ប្រាណហើយរឿងទី2ខ្ញុំចង់ឲ្យបងប្អូនកំណត់ជាមួយនឹងរបបអាហារជាទូទៅបងប្អូនអរគ្នាតែងតែចង់រកដំណោះស្រាយប៉ុន្តែបងប្អូនអត់ដែលដឹងពីឫសគល់ដែលធ្វើឲ្យយើងនឹងមានបញ្ហាប្រឈមជាមួយនឹងទឹកនោមផ្អែមទេឫសគល់ដែលធ្វើឲ្យយើងមានបញ្ហាទឹកនោមផ្អែមដោយសារអីបងប្អូនចូលចិត្តញ៉ាំស្ករពីមុនអាហារដែលបងប្អូនចូលចិត្តញ៉ាំរសជាតិផ្អែមខ្លាំងអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យស្ករនឹងមកនៅ normal ព្រោះត្រាតែបងប្អូននឹងផ្លាស់ប្ដូររបបអាហារទី1នឹងកាត់បន្ថយនៅក្នុងការញ៉ាំរបស់ផ្អែមឬក៏គ្រឿងកំប៉ុងនឹងឯងព្រោះជាទូទៅចំណីអាហាររបស់ពលរដ្ឋមួយចំនួនដែលគាត់រស់នៅប្រចាំថ្ងៃអាហារ3ពេលគាត់គឺតែងជាមួយនឹងគេហៅថាជាតិស្ករច្រើនញ៉ាំនេះក៏ស្ករញ៉ាំនោះក៏ស្ករអាហារដែលដាក់កំប៉ុងគេហៅថាអាហារដែលគេវេចខ្ចប់ក៏មានសម្បូរជាតិស្ករច្រើនដែលបងប្អូនញ៉ាំចូលទៅជាតិស្ករបងចាប់ផ្ដើមឡើងខ្លាំងអញ្ចឹងបើប៉ុណ្្នឹងសកម្មភាពទី2ខ្ញុំចង់ឲ្យបងប្អូនចូលរួមទី1គឺការដែលយើងផ្លាស់ប្ដូររបបអាហារដែលមានជាតិស្ករច្រើនឬក៏គ្រឿងកំប៉ុងភេសជ្ជៈរបស់ផ្អែមដែលបងប្អូនញ៉ាំចូលបើសិនជាខ្លួនឯងកំពុងតែមានបញ្ហាទឹកនោមផ្អែមប្រភេទទី2ហើយផ្លាស់ប្ដូរធ្វើម៉េចកាត់បន្ថយក៏ដូចជាបើអាចផ្ដាច់បានក៏រឹតតែល្អដើម្បីក៏ឲ្យស្កររបស់បងប្អូននឹងចាប់ផ្ដើមឡើងខ្លាំងវាប៉ះពាល់ទៅដល់អាំងសាលីនធ្វើការអត់បានល្អហើយសកម្មភាពទី3ខ្ញុំចង់ឲ្យបងប្អូនចូលរួមមួយទៀតគឺការដែលបងប្អូនគ្រប់គ្រងនៅអារម្មណ៍ព្រោះមនុស្សយើងបងប្អូនអត់ដឹងថាមេខ្លោងដែលបំផ្លាញសុខភាពក៏ដូចជាមេខ្លោងដែលធ្វើឲ្យយើងឡើងទឹកនោមផ្អែមក៏លើជាតិស្ករនឹងខ្លាំងមួយទៀតគឺអារម្មណ៍ជាទូទៅបងប្អូនតែងតែមើលរំលងថាពេលខ្លះគាត់អត់សូវបានញ៉ាំផ្អែមទេគាត់អត់សូវបាននៅក្នុងការញ៉ាំគ្រឿងកំប៉ុងទេប៉ុន្តែហេតុអីបានគាត់ចាប់ផ្ដើមមានជំងឺនេះជំងឺនោះឬក៏មានបញ្ហាទឹកនោមផ្អែមប្រភេទទី2បញ្ហា stress បងប្អូនអរគ្នា stress ក៏ជាមូលហេតុដែលធ្វើឲ្យមនុស្សយើងប្រឈមជាមួយនឹងបញ្ហាសុខភាពដែរជាទូទៅពេលណាដែលបងប្អូន stress អរម៉ូនកូទីសូលវាចាប់ផ្ដើមចេញមកវាទៅបំផ្លាញហើយវា error ទៅដល់ប្រព័ន្ធអាំងសាលីនរបស់មនុស្សយើងវាធ្វើឲ្យយើងចាប់ផ្ដើមឡើងគីឡូលើសខ្លាញ់លើសស្ករចាប់ផ្ដើមមានបញ្ហាទៅដល់នឹងសុខភាពអញ្ចឹងអារម្មណ៍គឺសំខាន់ណាស់បងប្អូនអរគ្នាសកម្មភាពទី3ខ្ញុំចង់ឲ្យបងប្អូនគ្រប់គ្រង stress ឲ្យបានហើយអ្វីដែលបងប្អូនអាចគ្រប់គ្រង stress បានហ្នឹងបងប្អូនមានពេលនៅក្នុងការសម្រាកគ្រប់គ្រាន់មានពេលដែលបងប្អូនទៅធ្វើអីដែលបងប្អូនចូលចិត្តមិនថាស្ដាប់តន្ត្រីមិនថាការដែលយើងទៅសម្រាកកន្លែងណាដែលមានបរិយាកាសល្អក៏វាជួយសម្រួលនៅផ្លូវអារម្មណ៍យើងបានដែរហើយបងប្អូនបើបងប្អូនចេះសមាធិក៏ឆ្លៀតពេលនៅក្នុងការសមាធិ4ទៅ10នាទីទៅដើម្បីឲ្យផ្លូវចិត្តយើងហ្នឹងគឺបានន័យថាស្ងប់អារម្មណ៍យើងអត់សូវល្អព្រោះមនុស្សណាដែលគាត់មានកំហឹងដែលគេនិយាយទៅប៉ះអារម្មណ៍ខ្លាំងគេនិយាយលើអត់បានហ្នឹងបានន័យថាគាត់មានកំហឹងក្នុងខ្លួនហ្នឹងមនុស្សហ្នឹងក៏ជាសញ្ញាមួយដែលគាត់មានបញ្ហាចិត្តស្ករខ្ពស់ដែរអញ្ចឹងមនុស្សដែលគាត់មានកំហឹងខ្លាំងមនុស្សដែលគាត់និយាយទៅឆាប់ប៉ះអារម្មណ៍គាត់ stress តុកសិចហ្នឹងក៏វាធ្វើឲ្យអាំងសាលីនគាត់ហ្នឹងចាប់ផ្ដើមមានបញ្ហាដូចគ្នាហើយសកម្មភាពទី4ដែលរូបសម្បត្តិចង់ឲ្យបងប្អូនចូលរួមហ្នឹងគឺការដែលបងប្អូនធ្វើម៉េចទម្លាប់នៅក្នុងការគេងនឹងឲ្យបានគ្រប់គ្រាន់ចន្លោះពី7ទៅ8ម៉ោងទោះបីជាបងប្អូនធ្វើការថ្ងៃឬក៏យប់ក៏ដោយមិនថាការគេងថ្ងៃថ្មីឲ្យបាន7 8ម៉ោងឬក៏គេងយប់ឲ្យបាន7 8ម៉ោងទៅតាមអ្វីដែលបងប្អូនអ្នកខ្លះគាត់ធ្វើការងារយប់អញ្ចឹងគាត់អាចសម្រាកថ្ងៃអញ្ចឹងធ្វើម៉េចគេងឲ្យបានគ្រប់គ្រាន់ព្រោះតែកាលណាយើងគេងគ្រប់ប្រព័ន្ធខួរក្បាលប្រព័ន្ធសរីរាង្គបងប្អូនហ្នឹងគឺវាលូតលាស់ល្អមែនតើអញ្ចឹងតែកាលណាយើងគេងឲ្យគ្រប់ទេអរម៉ូនយើងចាប់ផ្ដើមមានបញ្ហាឡើងកាឡូខ្លាំងបងប្អូនចាប់ផ្ដើមខ្សោយនៅក្នុងការចងចាំប្រព័ន្ធរាងកាយបងប្អូនហ្នឹងចាប់ផ្ដើមខុសប្រក្រតីបងប្អូនខ្លះគឺគេងឲ្យគ្រប់គីឡូគាត់ឡើងស្រុតតែម្ដងអញ្ចឹងគឺជាសកម្មភាពមួយដែលចង់ឲ្យបងប្អូនចូលរួមអញ្ចឹងសកម្មភាព
ទាំង4ហ្នឹងបងប្អូនអ្នកគ្នាធ្វើម៉េចយកទៅអនុវត្តហើយសូមបន្ថែមមួយទៀតចុងក្រោយនោះគឺបងប្អូនកាត់បន្ថយនៅក្នុងការដែលទទួលទាននៅអាហារយប់ជ្រៅព្រោះកាលណាដែលបងប្អូនញ៉ាំអាហារយប់ជ្រៅហើយបងប្អូនចូលសម្រាកគឺជាហានិភ័យខ្ពស់មែនទែនសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាប្រឈមក្នុងការឡើងស្ករឬក៏ទឹកនោមផ្អែមប្រភេទទី2ហ្នឹងហើយមួយទៀតបងប្អូនអ្នកគ្នាញ៉ាំអីក៏ដោយមិនថាអាហារព្រឹកអាហារថ្ងៃឬក៏អាហារយប់ចង់ចូលរួមឲ្យបងប្អូនធ្វើម៉េចដើរទៅនេះទៅនោះឲ្យបាន5ទៅក៏10នាទីទៅដើម្បីឲ្យគេហៅថាស្ករយើងកុំឲ្យវាឡើងខ្ពស់អញ្ចឹងសម្រាប់សកម្មភាពហ្នឹងគឺរូបសម្បត្តិបានអនុវត្តចូល4ទៅ5ឆ្នាំហើយបងប្អូនអ្នកគ្នាពេលណាដែលញ៉ាំអាហារហើយបងប្អូនកុំអង្គុយនៅមួយកន្លែងបងប្អូនឆ្លៀតធ្វើម៉េចដើរទៅនេះទៅនោះឲ្យបានអញ្ចឹងបើរវល់ខ្លាំងក៏បាន5នាទីដែរបងប្អូនអ្នកគ្នាសកម្មភាពហ្នឹងគឺល្អមែនតើយកទៅអនុវត្តទៅខ្ញុំជឿថាបងប្អូនប្រកាសជាទទួលបាននៅfreestyle មួយដែលល្អសម្រាប់រាងកាយក៏ដូចជាសុខភាពអញ្ចឹងឯហ្នឹងគឺមានការចូលរួមខ្លីៗតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាសរុបឡើងមកវិញទី1ចូលរួមនៅក្នុងសកម្មភាពហាត់ប្រាណចូលរួមផ្លាស់ប្ដូរចំណីអាហាររបបអាហារដែលបងប្អូនញ៉ាំស្ករច្រើនទី3ចូលរួមនៅក្នុងការដែលបងប្អូនគ្រប់គ្រងផ្លូវអារម្មណ៍ក្នុងការដែលបងប្អូនគេហៅថាគេងគ្រប់គ្រាន់ឬក៏ចាត់ចែងអាហារដែលអត់មានជាតិស្ករខ្ពស់អីហ្នឹងបងប្អូនអ្នកគ្នាចូលរួមដើម្បីទទួលបាននៅរាងកាយមួយគេហៅថាសុខភាពល្អនៅក្នុងរូបរាងដើមផងដែរ